ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាពិសេសណាតារាចម្រៀងហងមាសជិត100នាក់ត្រៀមចេញបទចម្រៀងរួមគ្នាដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មាននេះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel យើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចា៎ប្រិយមិត្តប្រកាសជាបានជ្រាបរួចមកហើយថាពីក្រុមហ៊ុនរស្មីហងមាសដែលជាទូរទស្សន៍មួយកំពុងឈានមុខគេបង្អស់របស់កម្ពុជាដែលមានអ្នកចូលរួមតាមដានទស្សនាច្រើនបំផុតមិនតែប៉ុណ្ណោះផលិតកម្មហងមាសក៏បានទិញកម្មវិធីធំៗជាច្រើនសុទ្ធតែជាកម្មវិធីលំដាប់ថ្នាក់អន្តរជាតិយ៉ាងណាមិញយើងដឹងហើយថានៅក្នុងក្រុមហ៊ុនហងមាសគឺមានតារាកំពូលកំពូលមានតារាប្រុសតារាស្រីជាច្រើនអ្នកសុទ្ធតែមានសមត្ថភាពខ្ពស់ខ្ពស់និងមានភាពល្បីល្បាញខ្លាំងក្នុងនោះដែរក៏មានតារាចម្រៀងវ័យក្មេងជាងគេជាច្រើនអ្នកផងដែរគ្រួសារហងមាសដោយពួកគេបានឆ្លងកាត់ការប្រកួតប្រជែងក្នុងកម្មវិធីជាច្រើនផងដែរជាស្ដែងកាលពីពេលថ្មីៗនេះក្រុមហ៊ុនហងមាសក៏បាននឹងត្រៀមបើកអគារផ្លោះហងមាសដោយក្នុងនោះគឺមានចាគឺបានសង្កេតឃើញថាក៏មានតារាចម្រៀងជាច្រើនអ្នកក្នុងផលិតកម្មរស្មីហងមាសក៏បានចូលរួមច្រៀងជាបទចម្រៀងដែលមានតារាចម្រៀងប្រុសស្រីជាច្រើនរូបចូលរួមសរុបជិត100នាក់ឯណោះមិនត្រឹមតែប៉ុណ្ណោះទេតាមរយៈវីដេអូដ៏ខ្លីនេះរបស់លោកនីរតនាបានបង្ហោះឃើញថាមានការចាប់អារម្មណ៍ខ្លាំងនិងធ្វើឲ្យ friend ក៏ដូចជាសំណាក់មហាជនអ្នកគាំទ្រជាច្រើនអ្នកពុតជាអន្តរសាចង់ស្ដាប់បទចម្រៀងដំបូងនៃផលិតកម្មនេះដែលចេញរួមគ្នាមានទាំងតារារៀមច្បងមានទាំងតារាចូលក្រោយជាច្រើនរូបសរុបទៅជាង100នាក់តើបទអ្វីទៅបានជាចាសមាជិកកូនរបស់ហងមាសជួបជុំគ្នារហូតដល់ទៅជាង100នាក់ត្រៀមនឹងចេញបទចម្រៀងនេះដើម្បីអបអរសាទរនឹងឆ្នាំថ្មីចា៎ដើម្បីឲ្យជ្រាបកាន់តែច្បាស់សូមប្រិយមិត្តតាមដានទស្សនាជាមួយនឹងកម្រងរូបភាពជាមួយនឹង Channel យើងខ្ញុំទាំងអស់គ្នាចា៎តារាជាច្រើនដួងនៅក្នុងហងមាសទាំងអត្រៀមបញ្ចេញបទចម្រៀងថ្មីនេះគឺដើម្បីត្រៀមទទួលនឹងការសម្ពោធអគារធំរបស់ហងមាសទើបតែសាងសង់អគារផ្លោះមួយទៀតគឺអគារផ្លោះហងមាសនឹងឯងដូច្នេះចា៎បុគ្គលិកនៅក្នុងហងមាសទាំងអស់ជាង100នាក់នាំគ្នាទៅជួបជុំគ្នានៅក្នុងអាគារផ្លោះថ្មីដែលអាគារផ្លោះនោះអស្ចារ្យខ្លាំងណាស់មុននឹងចូលទៅគឺស្កេនមេដៃជាមួយនឹងមាត់ទ្វារប៉ុន្តែលោកនីរតនាបញ្ជាក់ថាបើអ្នកធ្លាប់ខ្ចីលុយធនាគារច្រើនគឺមេដៃនោះស្កេនមិនចាញ់ទេពិតជាល្អខ្លាំងណាស់អគារផ្លោះនេះធ្វើដើម្បីបញ្ជាក់ថាតើកូនក្រុមរបស់ខ្លួននិងបុគ្គលិករបស់ខ្លួនតើអ្នកណាម្នាក់ដែលមិនអាចចូលក្នុងអគារផ្លោះបានដោយសារតែស្កេនមេដៃមិនចាញ់នោះលោកនីរតនានិយាយទាំងការលេងសើចបន្ថែមទៀតថាបុគ្គលិកជាច្រើនអ្នកក៏ដូចជាសាមគ្គីគ្នាទាំងអស់នេះថតឃ្លីបវីដេអូលេងជាមួយនឹងអ្នកនាងចាជាមួយនឹងកញ្ញារ៉េនស៊ូសាណាដើម្បីត្រៀមនឹងចេញបទចម្រៀងនេះមានចំណងជើងថាសាមគ្គីទាំងអស់គ្នា
តើអត្តន័យបទចម្រៀងនេះយ៉ាងណានោះសូមប្រិយមិត្តចាំតាមដានជាមួយនឹងអត្តបទ Channel យើងខ្ញុំបន្តទៀតតែសម្រាប់អត្តបទព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្តបទព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា